ព្រមត្រទះសតិជនជាទីគោរពនិងជាទីមេត្រីដោយឡែកយថាភិบาลបានសម្ដែងនៅក្នុងការបង្កើតគណៈកម្មការអន្តរក្រសួងដើម្បីពិនិត្យផ្លូវច្បាប់ចាស់ដែលទៅលើកិច្ចប្រំព្រៀងដែលកំពុងតែអនុវត្តដើម្បីរៀបចំនៃកិច្ចប្រំព្រៀងថ្មីសម្រាប់អាកាសយ៍ចរអន្តរជាតិភ្នំពេញនិងខេត្តព្រះសីហនុ ចឹងតែទ្រជាសេនគជនត្រូវបានបង្កើតគណៈកម្មាធិការអន្តរក្រសួងនឹងគឺបង្កើតឡើងដើម្បីពិនិត្យនៅផ្លូវច្បាប់ឬកិច្ចព្រមព្រៀងដែលកំពុងតែអនុវត្តដើម្បីរៀបចំនៅកិច្ចព្រមព្រៀងថ្មីសម្រាប់ឱកាសស៊ីញ្ញនឋានអន្តរជាតិភ្នំពេញនិងខាតប្រសិយហនុដែលគណៈកម្មការអន្តរក្រសួងរួមមានសមាជិកដោយតទៅ។ដែលទី1អគ្គនាយកជាសភារាឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងរៀបចំដែនដីនគរូបនីយកម្មនិងសំណងជាប្រធាន។ ទី2ឯកឧត្តមមៅហាវណាល់រដ្ឋមន្ត្រីទទួលបន្ទុករដ្ឋលេខាធិការរដ្ឋាណការស៊ីវលជាអនុប្រធានប្រចាំការដោយជាឯកឧត្តមសាយសំអលរដ្ឋមន្ត្រីក្រសួងបរិស្ថាននិងឯកឧត្តមកើតរដ្ឋមន្ត្រីក្រសួងយុតិធធជាអនុប្រធានទ្រត្យសិកជននៅក្នុងនេះផងដែរមាន17រូបទៀតគឺជាសមាជិកអញ្ចឹងតែគណៈកម្មការអន្តរក្រសួងជាមានភារកិច្ចដូចតទៅ ចំណុចគឺពិនិត្យនិងពិភាក្សាលកិច្ចព្រមព្រៀងសម្បត្តិទាំងដែលមានស្រាប់ទាំងអស់ពាក់ព័ន្ធនឹងការបិនិយោគអាកាសយានដ្ឋានអន្តរជាតិភ្នំពេញក្នុងខេត្តព្រះសីហនុរវាងរដ្ឋាភិបាលនៃព្រះរាជាណាចក្រកម្ពុជាជាមួយនឹងក្រមហ៊ុនសម្បត្តិអាកាសយានដ្ឋានដែលយើងហៅថា SCICA និងជាក្រមហ៊ុនវិនិយោគអាកាសយានដ្ឋានកម្ពុជា CAIC ដើម្បីរៀបចំលកិច្ចព្រមព្រៀងថ្មី ជាជាបន្តគឺពិនិតចាបញ្ចប់នៅកិច្ចព្រមព្រៀងរវាងរដ្ឋាភិបាលនៃព្រះរាជាណាចក្រកម្ពុជាជាមួយនឹងក្រមហ៊ុនសម្បត្តិអាកាសិនឋានដើម្បីดําเนินការក្រមហ៊ុនវិនិយោគថ្មីជាបន្តគឺពិនិតនិងចរចាជាមួយនឹងក្រមហ៊ុនសម្បត្តិអាកាសិនឋានអឺនឹងក្រមហ៊ុនវិនិយោគអាកាសិនឋានកម្ពុជា ដើម្បីរៀបចំនាកិច្ចប្រមព្រៀងជាសហប្រតិបត្តិការវិនិយោគលើអាកាសយានដ្ឋានអន្តរជាតិភ្នំពេញថ្មីនិងបដអាកាសយានដ្ឋានអន្តរជាតិភ្នំពេញលីពេលបច្ចុប្បន្នចាពិនិតនឹងចរចាជាមួយនឹងក្រុមហ៊ុនសម្បត្តិអ្នកអាកាសយានដ្ឋានដើម្បីរៀបចំនាកិច្ចប្រមព្រៀងថ្មីសម្រាប់អាកាសយានដ្ឋានអន្តរជាតិខាត់ប្រសិទ្ធហនុនិងដាក់បញ្ជូននៅគម្រោងផែនការនិងពេលវេលាអភិវឌ្ឍថ្មី ជាធ្វើរបាយការណ៍ប្រចាំត្រីមាសឆមាសនិងប្រចាំឆ្នាំអំពីបវន្តនភិបនៅក្នុងការចាប់ពិនិត្យនិងរៀបចំកិច្ចប្រមព្រៀងថ្មីសម្រាប់អាកាសទិនានឋានអន្តរជាតិភ្នំពេញខតសៀមរៀបនិងខតប្រស័យហនុជូនដល់ប្រមុខរាជរដ្ឋាភិបាលដើម្បីពិនិត្យសម្ដែងនិងផ្តល់អនុសាសន៍ដល់គង់ខ្ពស់តែជាចុងក្រោយចាអនុវត្តភារកិច្ចផ្សេងៗទៀតដែលរាជរដ្ឋាភិបាលបានប្រគល់ជូន